ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកជីលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពរាជហឫទ័យស្ដេចយាងព្រះរាជាធិបតីបាទរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងពរិពិធីតម្កល់ព្រះបរមសពនៃសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបាននៅយប់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019នេះព្រះសពសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលជាព្រះរាជបុត្រីច្បងរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រកម្ពុជាដែលបានសោយទីបង្គត់ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជារៀបពីនោះត្រូវបានបាទដង្ហែមកដល់រាជធានីភ្នំពេញហើយបាទនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញគេសង្កេតឃើញមានការនិមន្តយាងនិងអញ្ជើញបាទពីសំណាក់ថ្នាក់ដឹកនាំមន្ត្រីរាជការប្រជាពលរដ្ឋនិងសិល្បករសិល្បករនីមកពីព្រះបរមរាជវាំងក្រសួងស្ថាប័នរដ្ឋនៅចាំទទួលព្រះសពយ៉ាងច្រើនកុះកោះសូមជម្រាបថាសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានសោយទីបង្គត់នៅវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជារៀបពីតសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីតម្កល់ព្រះបរមសពនៃសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទេពពនិតវដីឯកបាទនាវត្តបទុមបតីរាជវរាមបាទខាងជើងដើម្បីឲ្យប្រារព្ធពិធីបុណ្យបាទតេកណានុពទានទៅតាមព្រះរាជវេនីបាទនាវេលាយប់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019សូមថ្វាយមហាព្រះរាជកុសលបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា